បងប្រុសម្នាក់នេះគឺជាស្មាត់បុកវិញ្ញាណដែលគាត់ដៃត្រង់មែនទែនប្រចាំកន្លែងនេះត្រង់ប៉ុណ្ណាចង់ដឹងដល់ហើយនេះអញ្ចឹងពេលហ្នឹងខ្ញុំនឹងធ្វើការប្រកួតជាមួយគាត់ហើយខ្ញុំក៏ស្មាត់ដែរតាំងពីកើតមកលេខបានប្រហែលជា10ដងហើយហើយការប្រកួតថ្ងៃហ្នឹងយើងមានម្នាក់4គ្រាប់គ្រាប់របស់ខ្ញុំពី1ដល់4គ្រាប់របស់គាត់ពី11ដល់14លេខ15ហ្នឹងស៊ីក្រោយគេចាំមើលស្មាត់ខ្ជូវិញទៅទៅមកចេះលេខបុកប្រហែលជា10ដងតាំងពីកើតមកហ្នឹងឈ្នះគាត់ដែរឬអត់មានសង្ឃឹមទេនិយាយមែនអញ្ចឹងបងថ្ងៃនេះបងបងឯងប្រកួតឈ្នះខ្ញុំបងឯងនឹងបាន24រៀលបាយហ៊ានអត់ហ៊ាន អី OK បាយស្មាត់ត្រូវអត់បងលេងបានឆ្នាំហី តិចតួចដែរគាត់ តិចតួច តិចតួច OK តែលេង តិចតួច អាចលេងបាន មិនឡើងប៉េះប៉េះតិចតួចនេះ OK តោះជាមួយដល់គេឈ្នះតាមទៅមើលទាំងអស់គ្នា OK បងឥឡូវឥឡូវឥឡូវគេទៅមុនបងឥឡូវប៉ាអត់ទេប៉ាប៉ាប៉ាហ្មងតោះវិញដល់បងទៅបង OK អើយអូបងគាត់គាត់ឆៃអាលេខធំអូបាត់អីអឺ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 អូបកពោះបកពោះបកពោះ OK អត់ចូល ទាំងអស់គ្នាកុំភ្លេចជួយចុច follow page ខ្ញុំម្នាក់មួយផងចុចនៅលើហ្នឹងក៏បានឬក៏ចុចនៅក្រោមហ្នឹងក៏បានដែរនេះក្រោមហ្នឹងណានិយាយទៅឲ្យតែគេអក្សរ follow ចុចមួយប៉ក់ទៅខ្លួនជាឆ្មាមកគឺមួយខ្លានេះពេលខ្លះសល់មួយចុងក្រោយហ្នឹងពិបាកណា OK យោអើយលើកោនេះ លោកសៀនទៅវិញ បិទខ្ញុំសនក្រោយអញ្ចឹងគឺថាគាត់បុកចូលអស់ហើយទាំង4គ្រាប់បានន័យថាលេខ15នេះជាគ្រាប់ចុងក្រោយរបស់គាត់ហើយបើគាត់បុកគ្រាប់នឹងចូលគឺគាត់ឈ្នះខ្ញុំហ្មង OK គ្រាប់ចុងក្រោយហើយអូយគុំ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 សុំតោបកមួយមកគុំគុំព្យូព្យូព្យូ ចាប់បាត់ទៅហើយអំបិលបាត់ទៅហើយអំបិលអំបិល ទៅណាទៅណា បងប្អូនយើងគឺអំបិលបាត់ទៅហើយ បងលេខបិទខ្ញុំសនក្រោយហ្នឹងកីឡាករមិនដែរឈ្នះទេនេះបុកបន្ទាត់បានចូលគាត់បងស៊ីអស់លេងមកបង 1 មួយមកនេះមួយហ្នឹងមក 50000 2 100,000 3 150,000 200,000 មកផ្លេតបងណែបង អឺបង គុណច្រើនបងអរគុណ សូម ណាស់បាទ ថ្លែងអំណរគុណបងអូនដែលបានជួយឧបត្ថម្ភបង200,000រៀល អត់ទេយើងថាថាយើងឆ្មាគុំដាស់ខ្លាតែដាស់ខ្លាខ្លាលេងអញ្ចឹងឃើញអត់ឥឡូវឆ្មាសុំក្រាបហើយបាទអរគុណបង បងចេះបុកបុកទេមិញហ៎ តែពេលអញ្ចឹង អរគុណ ខ្ញុំជួយលក្ខណៈកដៅវិញអ្នកលេងឆ្មាលេងឆ្លាន់ចាប់មកដល់ផ្ទះវិញគឺថែសម្រស់ជាមួយនឹងស៊ីលីមុនពេលចូលគេដំបូងខ្ញុំប្រើជាមួយនឹងហ្វមលាងសម្អាតមុខស៊ីលីដែលធ្វើស្បែកមុខរបស់យើងសភ្លឺថ្លានិងជួយបំបត្តិមុនទៀតផងបន្ទាប់មកខ្ញុំប្រើជាមួយនឹងសម្លុយជូតមុខស៊ីលីហើយវាជួយសម្លាប់មេរោគនៅលើផ្ទៃមុខរបស់យើងដែលធ្វើឲ្យមុខរបស់យើងបាត់មុនបាត់ស្នាមបាត់កន្ទួលក្រហមហើយទៅបាត់មុនក៏ប្រភេទហ្មងហើយខ្ញុំប្រើមួយអាទិត្យ2ទៅ3ដងហើយបន្ទាប់មកខ្ញុំប្រើជាមួយនឹងសេរ៉ូមស៊ីលីដែលវាធ្វើឲ្យមុខរបស់យើងសម្បូរទៅដោយវីតាមីននិង collagen ដើម្បីបំផុសស្បែកមុខរបស់យើងឲ្យមើលទៅគឺភ្លឺថ្លាម៉ត់រលោងហើយពេលថ្ងៃវិញគឺខ្ញុំប្រើជាមួយនឹងពីរមុខនេះដំបូងគឺខ្ញុំប្រើជាមួយនឹង sunscreen Sealy ដែលការពារមុខយើងពីពន្លឺព្រះអាទិត្យដែលមាន UVA និង UVB ដែលជួយប្រឆាំងនឹងការកើតដាច់រុយមុខជាំនិងខ្មៅស្អាតហើយនឹង BB cream ដែលខ្ញុំប្រើដើម្បីបិទបាំងស្នាមនិងធ្វើស្បែកមុខរបស់យើងមើលមកឃើញស្អាត